លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ13កើតខែមិថុនាឆ្នាំជូតោស័កពុទ្ធសករាជ2៦៦ព្រះមហាធម្មាលង្ការោចន្ទសុជុនព្រះគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាខ្ចាស់ឃុំបស់ស្បើស្រុកប៉នេប្រះខេត្តបន្ទាយមានជ័យនៅក្នុងថ្ងៃនេះមានព្រះសង្ឃនិងពុទ្ធបរិស័ទជាច្រើនបាននិមន្តនឹងអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូ ក្នុងនោះមានលោកជំទាវអុកញ៉ាហេមជ្ជតាមហាបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម៉ាឡៃកែកំយ៉ាននិងក្រុមការងារបានអញ្ជើញទៅសួរសុខទុក្ខព្រះអង្គគ្រូពុទ្ធបរិស័ទនៅស្រុកបវលខេត្តបាត់ដំបងព្រះដេចគុណវត្តទួលពងរោព្រះដេចគុណវត្តនងច័ន្ទនិងព្រះដេចគុណនិមន្តមកពីប្រទេសឥណ្ឌាលោកគ្រូវុទ្ធិវិនិយាចារសួនសំអាតពុទ្ធបរិស័ទខេត្តបាត់ដំបង អតីតសាមណសិស្សវត្តប្រាសាទស្រះកណ្ដាខ្ចាស់និមន្តមកអំពីវត្តលវីស្រុកបវលខេត្តបាត់ដំបងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ព្រះដេចគុណនិងពុទ្ធបរិស័ទនៅខេត្តសៀមរាបព្រះអង្គគ្រូអន្តពញ្ញោហ៊ីយុនសមុគុនខេត្តបន្ទាយមានជ័យនិងពុទ្ធបរិស័ទនៅស្រុកម៉ាឡៃពុទ្ធបរិស័ទនៅរាជធានីភ្នំពេញលោកគ្រូម៉ាក់ចន្ទធូព្រះគ្រូចតិកាវត្ត ចម្ពូថបដីសវណ្ណាព្រិញកោងនិងលោកបាបលូជនជាតិឥណ្ឌាបាននិមន្តនិងអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូដែលកំពុងតែបន្តការសម្រាកព្យាបាលជំងឺរបស់លោកនៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់សូមប្រគេននិងជម្រាបជូនថាប្រសិនបើព្រះសង្ឃគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទមានបំណងចង់សួរសុខទុក្ខនិងចង់ដឹងពីស្ថានភាពរបស់ព្រះអង្គគ្រូសូមអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ ដែលមានទីតាំងស្ថិតនៅក្នុងខុំបស់ស្បូវស្រុកប៉នេប្រះខេត្តបន្ទាយមានជ័យសូមប្រគេនពរចំពោះព្រះសង្ឃគ្រប់ព្រះអង្គនិងជូនពរចំពោះអាយុដំលោកជំទាវនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ដែលបានអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូក្នុងថ្ងៃនេះសូមជួបប្រទះនិងពុទ្ធពរបួនប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីអខានឡើយសូមអរព្រះគុណនិងសូមអរគុណ